ok sự xây đó thế nhưng một chút niềm sẽ tiếp chân dương đó này dương sự sát lực của mình stem đó và tập dương sự sát lực của mình stream mà vấn đề của mình extend trong cái chuyện này nào thì tại cái dương thua từ lực của mình extend សម្រាប់ version 2021ឡើងទៅលើណាអញ្ចឹងក៏មិន extend នៅក្នុង2020ចុះក៏គឺវាយើងប្រើបែបផ្សេងឬក៏មិន version 2021សម្រាប់ command extend គឺយើងប្រើបែបផ្សេងណាប៉ុន្តែ shortcut វាគឺនៅដូចគ្នា ex ដូចគ្នាអញ្ចឹងយើងគ្រាន់តែចុច ex មកយើងគ្រាន់ចុច ex enter ហើយយើងអាចload បានហើយអញ្ចឹងការពី version ចាស់គឺយើងត្រូវចុច ex enter ពីរដងហើយបានយើង load បានប៉ុន្តែសម្រាប់ version ថ្មីនេះយើងគ្រាន់តែចុច ex enter មកគឺយើង load បានតែម្ដងតោះទៅមើលបងប្អូនគ្នាយើងគ្រាន់ចុច ex enter មកហើយយើងចង់ load មួយណាគឺយើង select យក load មួយនោះមកបានហើយប៉ុន្តែក្នុងករណីដែលយើងចង់ load ដោយមានព្រំដែនវិញតើយើងត្រូវធ្វើបែបម៉េចណាអញ្ចឹងយើងគ្រាន់តែចុចឥឡូវ control Z មកវិញអូខេចង់ load វាមកដល់បន្ទាត់មួយនេះអញ្ចឹងតើយើងត្រូវធ្វើបែបម៉េចដើម្បីយើង load វាដល់បន្ទាត់មួយនេះណាអញ្ចឹងយើងគ្រាន់តែចុច ex enter b enter អូខេហើយយើង select លើ object ហើយយើង load វាអូខេប៉ុណ្ណឹងណាអញ្ចឹងម្ដងទៀតបើសិនបើយើងចង់ load ដោយសេរីគឺយើងគ្រាន់ចុច ex enter តែម្ដងមកហើយយើង load វាបានអូខេអញ្ចឹងបើសិនបើយើងចង់ load ដោយមានព្រំដែនកំណត់យើងគ្រាន់ចុច ex enter b enter ហើយយើង select លើ object ដែលយើងចង់ load ដល់មកហើយយើង load វាមកបានដល់ដូចគ្នាណាអូខេអញ្ចឹងអូខេវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបន្តទៀតអូខេបាយបាយដល់អ្នកគ្នា